ស្តីបងសួស្តីជំរាបសួរបងបងអាចចូលរួមលេងហ្គេមឆ្លើយសំណួរយករង្វាន់បានអត់បង OK អញ្ចឹងខ្ញុំមានសំណួរសួរទៅបងហើយដល់ពេលបងឆ្លើយត្រូវបងនឹងទទួលបានរង្វាន់បានទៅលើកដោដក shoot មួយ OK អញ្ចឹងសំណួរសួរថាតើ អត់តបានសួរគាត់ភ័យបាត់ហើយអ្នកនរគ្នា OK អញ្ចឹងសំណួរសួរថាតើកដោធំធំទីជម្រករបស់កដោហ្នឹងនៅទីកន្លែងណា ប្រភពកន្លែងចោលសម្រាមហើយនឹងទឹកលូ បងដូរអត់ កដោធំធំហ្មងប៉ុណ្ណា បាទកដោធំធំដែលជាប្រភេទពួកកដោលួដែលយើងហៅថាកដោប្រភេទពួកកដោលួ ហ្នឹងឯងនៅម្ដុំទឹកលូហើយនឹងគម្របសម្រាមហ្នឹង ចម្លើយចុងក្រោយត្រឹមត្រូវព្រន់ជូនបងស្រីដែលគាត់បានឆ្លើយត្រូវញ៉ែនិស័យផងតំណែង OK អរគុណបងបងសប្បាយចិត្តអត់ សបាយមកពីគេចង់បានហ្នឹងឯង OK អរគុណបងអរគុណអរគុណបងអរគុណសួស្តីបង ចាសួស្តី ចាសួស្តី បងឈ្មោះគេវិញដែរ ខ្ញុំឈ្មោះកញ្ញា ខ្ញុំរ៉ានី OK បងកញ្ញាបងរ៉ានីខ្ញុំមានសំណួរមួយសួរទៅកាន់បងអញ្ចឹងត្រៀមខ្លួនណាបងណាសំណួរសួរថារុយមានមាត់អត់ រុយមែន បាទ មាន មាន ចម្លើយចុងក្រោយ គិតថាដូចវាមានអត្តន័យតន័យអត់មានទេ អត់មានមាត់តែមានតន័យ មានតន័យ ហ្នឹងហើយ ឥឡូវអញ្ចឹងបងសម្រាប់ថាអត់រុយអត់មានមាត់ទេត្រូវទេបង OK ចម្លើយចុងក្រោយច្បាស់ហើយណាបងណា អត់ដោយសារអីហើយវាមានមាត់តែវាមានយ៉ែ មានជេ OK ចម្លើយចុងក្រោយ ចាបង ត្រឹមត្រូវ OK បងដោយសាររុយមានតែផ្នែកមាត់ទេអញ្ចឹងរាល់ចំណីដែលគាត់ទៅទុំពីលើឬក៏អីផ្សេងផ្សេងហ្នឹងគឺបានន័យថាគាត់ត្រូវប្រើអាហ្នឹងដើម្បីកម្ចាត់កម្អួតរបស់គាត់ទៅដើម្បីស្រូបយកចំណីហ្នឹងចូលក្នុងមាត់បងរំភើបឲ្យពេលទទួលបានកដោដែលកដោហ្នឹងមនុស្ស100នាក់គឺចង់បានតែ100នាក់តែអត់មានកម្រមានអ្នកបានណា ស្រឡាញ់ហើយហ្នឹង បងអាចមើលទៅកាមេរ៉ាអញ្ចឹងថ្ងៃនេះខ្ញុំមានសំណួរសួរទៅកាន់បងហើយពេលដែលបងឆ្លើយត្រូវគឺបងនឹងទទួលបានរង្វាន់ធំមហាសន្ធឹកសន្ធាប់រំភើបអត់ពេលដែលលឺរង្វាន់អញ្ចឹង រំភើប OK អញ្ចឹងសំណួរសួរថាតើសត្វសម្ោចមានជើងប្រមាណ 6 ចម្លើយចុងក្រោយ 6 ត្រឹមត្រូវ សួស្តីបង ចាសួស្តីបង បងឈ្មោះអីគេវិញដែរ ខ្ញុំឈ្មោះសុកមាន ឈ្មោះសុកមានស្អាត មែនថាមែនមែន OK បងថ្ងៃនេះខ្ញុំមានសំណួរខ្លះៗតាក់ទងជាមួយនឹងទៅលើសត្វល្អទូទៅកាឌាមានភ្នែកអត់បង មានបង អញ្ចឹងចម្លើយគឺថាខុសកាឌាអត់មានភ្នែកទេបង ចុះវាមិនមើលឃើញ តាក់ទងគ្នាតាមអង្តែន អត់ដឹង អង្តែនហ្នឹងអង្តែនកន្លែងប្រម៉ោយនៅលើក្បាលហ៎ខ្ញុំមានសំណួរសួរខ្លះទៅបងខ្លះខ្លះហើយពេលដែលខ្ញុំសួរទៅបងហើយពេលដែលបងផ្ដល់ចម្លើយឲ្យខ្ញុំមាន gift ជូនបងចង់សួរបងថាតើកន្លាតអត់ក្បាលរស់បានប៉ុន្មានថ្ងៃ កន្លាតអត់ក្បាលងាប់បាត់ហើយបងអត់រស់ទេ កន្លាតអត់ក្បាលងាប់បាត់ហើយចម្លើយគឺថាកន្លាតអត់ក្បាលរស់បានដល់ទៅ7ថ្ងៃបងឆ្ងល់ទេ ដែរ អ្នកទាំងអស់គ្នាឆ្ងល់ទេបើឆ្ងល់ chat មក page អស់គេទាំងអស់គ្នា។